sensor កន្លែងនេះ sensor ធាក់ប្រទេសនេះចេញមកនេះ sensor កន្លែងនេះអត់ដាក់ក៏អត់បញ្ហាដែរនេះ sensor ខ្ញុំដោះចោលនេះវាមានអត់មាន error ទេនេះ sensor នេះអាហ្នឹងនេះវានេះនៅពេលដែលយើងចុច print ហើយយើងអត់បានបើកនេះយើងអត់បានបើកអាហ្នឹងនៅពេលយើងចុច print វានឹងធាក់អាហ្នឹងចេញមកអា sensor នេះគឺយើងដោះចេញក៏អត់ error អីដែរនេះអត់មានបញ្ហាទេ